តោះអ្នកនរគ្នាដឹងអត់ថាយើងធ្វើធុងទាបែបម៉េចឆ្ងាញ់អញ្ចឹងមើលវីដេអូនេះទាំងអស់គ្នាឥឡូវគឺខ្ញុំមានធុងទាមួយជាដំបូងគឺខ្ញុំត្រូវកាត់តម្រឹមខ្លាញ់វាចោលហើយនឹងកាត់សរសៃវាដែរទី1គឺដើម្បីកុំឲ្យវាមានក្លិនទី2កុំឲ្យវាស្វិតពេកហើយវាមានខ្លាញ់ពេកដោយសារធុងទាយើងមានខ្លាញ់ហើយអ្នកនរគ្នាអាចឆូតដូចខ្ញុំហ្នឹងមកតែប្រយ័ត្នកុំឲ្យវាសនៅពេលដែលវាសយើងចៀនទៅវានឹងដាច់អញ្ចឹងដើម្បីចៀនវាគឺដំបូងគឺយើងចាប់ផ្ដើមពីខ្លាញ់ពីខ្ទះត្រជាក់ទៅមិនបាច់ដាក់ខ្លាញ់ទេដោយសារធុងទាយើងមានខ្លាញ់ស្រាប់អញ្ចឹងចៀនទៅអញ្ចឹងដោយសារតែខ្ញុំសវាទៀតទៅវាដាច់ធុស្បែកបន្តិចធ្វើឲ្យធុងទាខ្ញុំអត់សូវល្អអញ្ចឹងអ្នកនរគ្នាអាចធ្វើតាមខ្ញុំក៏បានដែរហើយសោសសម្រាប់សោសវាគឺខ្ញុំធ្វើ reduction វ៉ាញជាមួយនឹងអឺ onion អញ្ចឹងដើម្បីធ្វើវាគឺ slice onion ដូចខ្ញុំហើយខ្ញុំមានត្រពាំងបាយជូរពណ៌ខៀវដែរដើម្បីដាក់វារសជាតិសោះហ្នឹងគឺវាប្រៃផ្អែមហើយជាមួយវ៉ាញបន្តិចអញ្ចឹងរសជាតិវារៀងដិតបន្តិចអញ្ចឹងនៅពេលដែលអ្នកនរគ្នា reduction វ៉ាញគឺដំបូងគឺយើងត្រូវ sauté ឆាអា onion ហ្នឹងឲ្យវាទន់ល្អបន្ទាប់មកចាំយើង deglaze ជាមួយ red wine នេះ red wine របស់ខ្ញុំដើម្បី deglaze គឺយើងត្រូវបើកភ្លើងឲ្យក្តៅហើយអា deglaze ហ្នឹងគឺដើម្បី bring the flavor from the pan ហ្នឹង to the sauce ដែល we do អញ្ចឹងយើងត្រូវធ្វើតាម step របស់ខ្ញុំហើយចុងក្រោយគេយើងត្រូវ seasoning ហើយយើងដាក់ ប៊ឺ អាប៊ឺសាបយើងហ្នឹងដើម្បីឲ្យសោសរបស់យើងខាប់ដូចនៅក្នុងវីដេអូដែលខ្ញុំបង្ហាញហ្នឹងហើយចាំយើងដាក់ត្រពាំងបាយជូរខាងក្រោយគេត្រពាំងបាយជូរគឺយើងញ៉ាំលាយជាមួយនឹងរសជាតិទៅវាចូលជាតិគ្នាបានល្អអញ្ចឹងអ្នកនរគ្នាអាចធ្វើតាមខ្ញុំមកបន្ទាប់មកគឺយើងកាត់ហើយរៀបចំដាក់ចានឲ្យស្អាតដូចខ្ញុំនឹងមកអាហ្នឹងវាជាការស្រេចអញ្ចឹងអរគុណសម្រាប់ការទស្សនាបើសិនជាអ្នកនរគ្នាមានចម្ងល់ឬក៏ចង់បានវីដេអូបន្ថែមជួយ comment នៅក្នុងខាងក្រោមហើយជួយ follow ខ្ញុំម្នាក់មួយផងខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យបានច្រើនដើម្បីបង្ហាញអ្នកនរគ្នាពីម្ហូបផ្សេងផ្សេងអរគុណច្រើនជម្រាបលា។